បាទសូមជំរាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមបណ្ដាញ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទមានប្រធានបတ်លើកយកមកជម្រាបជូនផ្ដាល់ជាចំណេះដឹងមួយទៀតទាក់ទងទៅនឹងសុខភាពជាពិសេសគឺជំងឺអឺរលាកពូវៀនដែលបង្កឡើងដោយពពួកសត្វល្អិតនៅក្នុងពូវៀនជាពិសេស គឺអឺតេនិញាណាតេនិញាយើងយល់ថាតេនិញាតេនិញាបើយើងនិយាយភាសាចំថាតេនិញាណាបាទអឺពធានបត់នេះគឺជាភាសាអង់គ្លេសហៅថាអឺថេនីអឺថេណាយអូស៊ីសណាថេណាយអូស៊ីសមកវាថាថេនីថេនីហ្នឹងតេនិញាណាថេណាយអូស៊ីសណាជំងឺរលាកដោយតេនិញាណែឯក្មัยយើងបកថាអញ្ចឹងណាឬបើងាយងាយស្ដាប់ហ្មងថា ជំងឺតេនញាក្នុងពវៀនបាទឬក៏យើងនិយាយសម្ញថាកើតេនញាទៅបងបាទបាទកើតេនញាអញ្ចឹងខ្ញុំបាទនឹងលើកបទទេពតបត្តិនេះយកមកជម្រាបជូនបងបងប្អូនផ្ដាល់ជាចំណេះដឹងពីព្រោះជំងឺនេះក៏សក់ថ្ងៃនៅតែមានអញ្ចឹងមិនអត់ទេនៅតែមានអញ្ចឹងអឺហើយវាអាចនឹងមានបើនៅពីមុនវិញបើពីយើងជំនាន់30 40ឆ្នាំមុនអូសបោណាស់បាទកាលពី30 40 ឆ្នាំប៊ុនស៊ូបូយោមេនតេបានកើតសឹងគ្រុបគ្នាក្នុងឯងបានតែខ្លាដឹងខ្លួនកើតទេណាបាទអញ្ចឹងឥឡូវនេះកុំអោយខាត់ពេលនេះខ្ញុំបាទសូមអញ្ជើញបងបងប្អូនទាំងអស់ដែលនៅក្នុង YouTube ហ្នឹងបន្តស្ដាប់ទស្សនាជាមួយនឹងបទទេពបတ်នេះឯងបាទប៉ុន្តែមុននឹងចូលបទទេពបတ်ក៏ជម្រាបជូនដែរថាបើសិនបងបងប្អូនណាមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់ពីរឿងរ៉ាវសុខភាពសូមអញ្ជើញ ណ៎ចូលទៅក្នុង YouTube បាទចូលក្នុង YouTube ហ្នឹងគឺអឺវៃពាក EBC ពនលឺសុខភាពបាទ EBC ពនលឺសុខភាពបាទ EBC ហ្នឹងជាភាសាអង់គ្លេសណ៎ហើយដក clear មកពនលឺសុខភាពអសរខ្មែរណ៎បាទហើយអឺ page ក៏មានដូចគ្នាបាទ page ក៏មានដូចគ្នាគឺ EBC ពនលឺសុខភាពបាទ EBC ក៏ពនលឺសុខភាពណ៎ ចំណែកភេកមួយទៀតបាទភេកមួយទៀតគឺ EBC ពលិសុខភាពដែរណាភេកមួយទៀតណាបាទអតិសរសៃភេកមួយទៀតគឺឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងប៉ាងលីហូវបាទប៉ាងលីហូវបាទប៉ាងលីហូវហ្នឹងគឺយើងសរសេរជាភាសាឡាតាំងបាទភាសាឡាតាំង P A N G L E H O U V L E H O U V បាទបាទហើយអឺប៉ាងលីហូវហ្នឹងក៏ជា Facebook បាទភេកផង Facebook ផង បាទអញ្ចឹងបងៗប្អូនៗអាចតាមអ្នកដំណងមកណាចង់សួរនាំតកតងរឿងរ៉ាវសុខភាពបែបណាណាចង់ពីគ្រូយោបល់ចង់ជៀវផលិតផលដោះស្រាយបញ្ហាសុខភាពបែបណាសូមអញ្ជើញតាមអ្នកដំណងណាតាមពេចតាមអឺលេខទូរស័ព្ទអាស័យដ្ឋានរបស់ក្រុមហ៊ុននឹងឯងហើយចំណេះដឹងនៅក្នុង YouTube នឹងបាទចំណេះដឹង បាទកម្មវិធីឧបត្ថម្ភដោយក្រុមហ៊ុន EBC ដែលមានខ្ញុំបាទជាតំណាងណាក្រុមហ៊ុន EBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រោយពេទ្យលោកសំងឬក៏កង្កែបពេទ្យលោកសំងចម្ងាយប្រហែលជា250ម៉ែត្រណាបាទលេខទូរស័ព្ទហ្នឹងគឺមាន012ឬក៏015ណាកាទុយហ្នឹង98 11 25 981125 មកខ្សែទៀត088ហើយថែមលេខ8មួយទៀតកតុយដូចគ្នាទៀតគឺ9811 25ណាបាទអញ្ចឹងអាចទំនាក់ទំនងដាក់ទំនាក់ទំនងតាមលេខទូរស័ព្ទអាស័យដ្ឋានណាហើយទូរសនាស្វ័យយល់ពីរឿងសុខភាពណាបាទអញ្ចឹងប្រធានបတ်សំខាន់មួយនេះគឺតកតងទៅនឹងជំងឺណាកើតតេនញាកើតតេនញាដែលយើងហៅថា អឺតេនីអ៊ីស៊ីសតេនីអឺតេនតេនីអឺអឺស៊ីសណេតេនីអ៊ីស៊ីសអានឹងជាជំងឺហើយបើយើងតេនីរបស់ភាសាអង់គ្លេសហៅថាតេនីណេតេនីណេតេនីអ៊ីស៊ីសនេះគឺជាជំងឺណេអញ្ចឹងអឺជំងឺហ្នឹងយើងក៏ធ្លាប់យល់ធ្លាប់ដឹងដែរបាទនិយាយដោយគ្លៃថាជំងឺតេនីណាក្នុងពោះណេបងបាទក្នុងពូវៀនហ្នឹង បាទអញ្ចឹងអាហ្នឹងក៏នៅតែមានសពថ្ងៃនេះគឺមិនអត់ទេម្នាក់ម្នាក់ហ្នឹងខ្លះក៏មានមិនដឹងខ្លួនណាមានអតីតជនបោះក្រុមហ៊ុនច្រើនពីមុនមិនឥឡូវណាពីមុនទៅប្រហែលជាចូល5 6ឆ្នាំអឺមុននោះគឺថាអ្នកខ្លះផកក៏ធ្លះអាទេន្យាហ្នឹងមកបាទធ្លះអាទេន្យាហ្នឹងមករបស់បាទពុលវានោះហើយវាមានច្រើនពេកនៅក្នុងពលវិញហ្នឹងនឹងមានអតីតជនយើងអញ្ចឹងណាអញ្ចឹងបានខ្ញុំបាទលើកបទបတ်នេះយកមកផ្ដាល់ជាចំណេះដឹង ແລະដល់បងបងបងអូនដែលមានបំណងចង់ចេះចង់ដឹងហើយចង់ទម្លាក់វាចោលណែអញ្ចឹងជំងឺអឺទេនញាក្នុងពុវិញ្ញហ្នឹងតើជំងឺយ៉ាងម៉េចបើយើងនិយាយអឺចំភាសាថាជំងឺរលាកដែលបង្កឡើងដោយទេនញាណែអានេះយើងនិយាយចំណែ Thanaiosis ហ្នឹងគឺបកខ្មែរថាជំងឺរលាកដែលបង្កឡើងដោយទេនញាណែឬក៏យើងនិយាយងាយស្រួលថាកើតទេនញាទៅមកអពអាណັ້ນតកើតរលាកអី បកកបញ្ហាទៅដល់ពុវិនហើយហើយជាពិសេសពុវិនដែលបកបញ្ហាគឺពុវិនធំពុវិនតូចហ្នឹងឯងជាប្រភេទជំងឺរលាកបង្កឡើងដោយទេនិញាណាដែលជាប្រភេទប៉ារ៉ាសិតមួយប្រភេទណាទេនិញាគេចាក់ទុកទៅក្នុងប៉ារ៉ាសិតបាទប៉ារ៉ាសិតហ្នឹងគឺជាប្រភេទសត្វល្អិតដែលហៅថាមៃក្រូអរហ្គានីសឹមណាមៃក្រូអរហ្គានីសឹមហ្នឹងសត្វតូចតូចល្អិតណាសត្វល្អិតអស់ហ្នឹងគឺវីប៉ារ៉ាសិតហ្នឹងវីវី អានឹងយល់រស់នៅពឹងពឹងវត្ថុធាតដតៃដែលមានជីវិតបាទដោយយើងហៅមនុស្សប៉ារសិទ្ធមនុស្សប៉ារសិទ្ធមនុស្សនៅក្នុងអង្គាមគេអាហ្នឹងពឹងទៅលើគេអង្គាមគេគេលើគេណាអញ្ចឹងសត្វប៉ារសិទ្ធហ្នឹងគឺអញ្ចឹងបាទសត្វប៉ារសិទ្ធហ្នឹងគឺបានន័យថាវាយើងរស់នៅដោយពឹងទៅលើសត្វដតៃដើម្បីរស់នៅដើម្បីរស់ជីវិតដើម្បីមានជីវិតរស់នៅ okay ណា ប uh, ាទអញ្ចឹងប <laughs> uh, ្រភ uh, េទហ្នឹងហើយតេនញាហ្នឹងគឺវាជាប្រភេទប៉ារសិទ្ធមួយហ្នឹងហើយតេនញាហ្នឹងមានច្រើនប្រភេទទៀតណាមែនមិនតិចទេបាទតែខ្ញុំនិយាយទូទៅតែមកដល់កុំអោយវែងឆ្ងាយណាបាទអញ្ចឹងជំងឺដែលមានការបង្កឲ្យមានការរោលាកដោយតេនញាហ្នឹងនៅក្នុងព្រវិស័យយើងណាបាទហើយតេនញាហ្នឹងជាប្រភេទប៉ារសិទ្ធព្រោះអាហ្នឹងតាមជាប់ព្រវិស័យនៅក្នុងហ្នឹងអត់ទៅណាទេហ្នឹង បាទហើយម្នាក់ម្នាក់កើតជំងឺហ្នឹងក៏អត់ដឹងខ្លួនក៏មានបាទជាពិសេសអ្នកដែលមិនសូវមានអនាម័យបាទអ្នកនៅជនបទអីហ្នឹងក៏អញ្ចឹងបានគេទៅយល់ដឹងហើយទីនទី ica អឺថែទាំកម្ួយកើតណាអញ្ចឹងយើងស្ដាប់នៅប្រធានបတ်មួយនេះសំខាន់សម្រាប់បងបងប្អូនឲ្យបានជ្រាបអញ្ចឹងបាទអញ្ចឹងស្គាល់ហើយណាជំងឺកើតតេញានិយាយជាសាសម្បាញ់បំផុតថាជំងឺតាត់កើតតេញា បាទនឹងយើងនិយាយពាក្យសំបញ្ញបុទ្ធបាទឬគាត់ថាជំងឺរលាកដោយទេញានឹងឯងហ្នឹងណាបាទទេញាហ្នឹងអញ្ចឹងតែប៉ែតតែប៉ែតអញ្ចឹងណាគេសំប៉ែតសំប៉ែតហ្នឹងមិនគេណាមានក្បាលមានកតុយមានអីចឹងទៅបាទមានកមានអីចឹងហើយអានឹងវាអាចនឹងដាច់ធ្លាក់បាទមកកណាត់មកកណាត់អីចឹងទៅណាមានអតីតជនយើងគាត់គាត់រអគាត់អត់ស្រួលក្នុងពោះហើយរាប់ឆ្នាំហើយដល់ផឹកអាតៃសូឡូ ហើយនឹងផកតែសូឡូឲ្យផលិតផលមួយចំនួនទៀតកាលនោះធ្លាក់មកបើពុលធ្លាក់បាទបាទអានឹងគឺជាប្រភេទជំងឺឲ្យណាអឺសួរតាចចការកើតតេញានៅក្នុងពូមាននឹងវាមូលហេតុអីបានជាបានជាកើតសត្វល្អិតតេញាក៏ដូចជាសត្វល្អិតផ្សេងៗនៅក្នុងពូមាននឹងតើវាមូលហេតុអី បាទមូលហេតុបង្កណាឲ្យកើតមានសត្វល្អិតក្នុងពវៀនដូចជាតេនញាដូចជាប៉ារ៉ាសិតផ្សេងៗប្រូនឯជាដើមលៈហ្នឹងបាទគឺថាវាឆ្លងតាមរយៈណាជាពិសេសគឺសាច់ឆៅសាច់ឆៅនោះសាច់សាច់មានមានពងតេនញានៅក្នុងហ្នឹងឬពងប្រូននៅក្នុងហ្នឹងណាមែនឲ្យទៅសាច់ឆៅស្អាតទេប៉ុន្តែចង់និយាយថាសាច់ហ្នឹងដែលវា contaminated with the uh, the larvae or the eggs of the uh, tapeworm ណ uh, ាមានន័យថានៅក្នុងសាច់ហ្នឹងវាមានពងណាឬក៏កូនញាស់ដូចៗនៅក្នុងហ្នឹងហើយដល់យើងយកមកទទួលទានទៅពេលខ្លះយើងក៏អត់បានមើលអត់បានត្រួតពិនិត្យណាអញ្ចឹងក៏វាឆ្លងចូលមកក្នុងខ្លួនយើងទៅណាសាច់សាច់ឆៅហ្នឹងតែមិនទាន់ឆ្អិនហ្នឹង ឬក៏មិនឆ្អិនល្អហ្នឹងហីជាពិសេសកើតមានច្រើននៅក្នុងសាច់គោហើយសាច់ជ្រូកណាកើតមានច្រើននៅក្នុងសាច់គោសាច់ជ្រូកអញ្ចឹងសាច់គោសាច់ជ្រូកហ្នឹងវាមានអាពពក់ហ្នឹងបាទពពក់ហ្នឹងព្រោះគោជ្រូកហ្នឹងវាចូលទៅស៊ីចំណីណាជាពិសេសសាច់ជ្រូកណាស៊ីចំណីស៊ីស្អីស្អីនៅក្នុងជ្រោមនៅក្នុងភកនៅក្នុងដីអញ្ចឹងវាអាចដោយអាពងព្រូនពងតេនញាហ្នឹងមកក្នុងខ្លួនហើយកើតក៏កើតនៅក្នុងខ្លួនវាហើយយើងយកសាច់ហ្នឹងមកស៊ី ណែវាវាកើតតអគ្នាមកទៀតណែអញ្ចឹងហើយបានថាបាទការទទួលទានសាច់ມັນល្អមិនមែនថាມັນល្អទេអញ្ចឹងនិយាយថាសាច់ឆៅយើងបញ្ឆោមយើងបញ្ឆោមខ្លាំងណាស់ហិសប្ដងហ្នឹងអាសាច់ឆៅហ្នឹងវាសម្បូរមនុស្សទទួលទានទៀតសប្ដងហ្នឹងព្រោះដល់ពេលទំនើបទៅគេស៊ីសាច់ឆៅមនុស្សយើងណែអត់ស្គាល់ថាហ្នឹងគ្រោះថ្នាក់ទេណែ បាទអត់ស្គាល់គ្រូធ្នាក់ទេអញ្ចឹងបន្តែកវាប្រយោជន៍អញ្ចេះសាច់ឆៅវាវានៅប្រូតេអ៊ីនវាមិនតាន់ងាប់ប្រូតេអ៊ីនវានៅល្អណាអាហ្នឹងនិយាយពីប្រយោជន៍របស់វាណាបាទទទួលទានទៅមានប្រូតេអ៊ីនដែលល្អល្អហ្នឹងវាអត់ងាប់ដោយសារកម្ដៅអញ្ចឹងវាធ្វើឲ្យមានកម្លាំងខ្លាំងអាហ្នឹងបើយើងនិយាយពីកបួនណាតែក៏បន្តែកបើសិនសាច់នោះ វាត្រូវរលាកឬក៏ត្រូវមានពពកពងព្រូនពងតេញាកូនញាស់នៅក្នុងសាច់ហ្នឹងហើយมันឆ្អិនអានឹងដឹងទៅចូលមកហើយណាដឹងទៅចូលមកហើយបាទហើយនេះបើចូលមកបកកោក្នុងពវិញ្ញាយើងនេះគេទេណែអញ្ចឹងប្រយ័តផងណាប្រយ័តប្រយែងទៅរឿងហ្នឹងផងវាមានគុណសម្បត្តិហើយនឹងគុណវិបត្តិណាបើវាយកល្អតុលាទានឆ្អិនទៅល្អជាង បាទនឹងចង់បញ្ជាក់ជូនអញ្ចឹងណាអញ្ចឹងសរុបរឿងមកថាការកើតជំងឺសត្វល្អិតនៅក្នុងពលាណក៏ដូចជាតេញានៅក្នុងពលាណនេះគឺថាដោយសារតែការទទូលទៀនសាច់ឆៅឬក៏សាច់មិនស្អិនល្អណាហើយដែលសាច់នោះឯងវាអឺមានភតុកទៅដោយពពកពងតេញាពងប្រូនឬក៏កូនញាស់របស់វានឹងឯងណាណាហើយសាច់ជាពិសេសសាច់គោសាច់ជ្រូក បាទជាពិសេសសាច់គោសាច់ជ្រូកណាអញ្ចឹងមើលទីញសាច់ជ្រូកទីញសាច់គោអីប៉និិតមើលផងណាបាទប៉និិតមើលណាតាមពិតអានឹងវាលក់ដូរអីវាមានអឺមន្តីខាងបេតសัตว์បេតអីគេប៉និិតណាដើម្បីសុខភាពណាប៉ណ្ដឹងយើងប៉និិតប៉និិតមិនដឹងហេបន្តែចង់និយាយតែគោលការណ៍គេត្រូវប៉និិតឲ្យមនុស្សចិញ្ចឹមលក់ពួកខ្លាចសัตว์នឹងវាផ្ដុកតដោយជ្រូកអាគោនឹងផ្ដុកតដោយនេះពពុ អឺពងព្រូនពងទេញាអីហ្នឹងអាហ្នឹងមនុស្សទទួលទានមកប្រជាជនអាហ្នឹងគឺដឹងរងគ្រោះហើយមែនទេបាទអញ្ចឹងអឺបើសិនវាទទួលទានទៅវាអត់ងប់កូនពងព្រូនពងទេញាវាក្នុងព្រវិញ្ញយើងហើយវាចាប់ដាំញាស់នៅច្រើនណាទៅតាមហ្នឹងនៅក្នុងព្រវិញ្ញយើងហ្នឹងដូច្នេះការចំអិនសាច់ឲ្យបានឆ្អិនល្អនេះវាជានៅប្រភពមួយល្អសម្រាប់បំផ្លាញ បងប្រូនបងតេនៀដែលនៅក្នុងខសាច់នោះបើមានណាអញ្ចឹងទាំងទឹកក៏ដោយណាទាំងទាំងទាំងសាច់ក៏ដោយត្រូវតែចំអិនឲ្យបានល្អណាជាពិសេសប្រយ័ត្នប្រយែងពីរឿងនេះក៏ពងលើកឡើងនឹងឯងណាទឹកក៏ដោយទៅតំបន់ណាក៏ដោយព្រោះអាហ្នឹងក៏នៅក្នុងទឹកដែរហើយពពួកមេរុកប៉ាតេរីផ្សេងផ្សេងទៀតក៏នៅក្នុងទឹកដែរគេណា អញ្ចឹងបើយើងត្រូវត្រូវយល់ដឹងណាមានន័យថាបើយើងទៅដាច់សង្វែងណានេះក៏មិនចេះថាទទួលទានទឹកហើយបើអាចអានឹងគឺយើងដាំទៅណាទឹកនឹងវាក៏ខ្វក់វាមិនល្អអីយ៉ាងណាមិនសុខភាពអីយើងដាំឲ្យឲ្យងាប់មេរោគទៅណាបើថាវត្ថុធាតផ្សេងដែលមិនមែនជាមេរោគអានឹងវាចូលទៅក៏ក៏វាប៉ះពាល់ដែរបើណាវាមិនខ្លាំងដូចពពកមេរោគឯងមេរោគធ្វើຕົកណាហើយបើវត្ថុធាតផ្សេងដល់វាកោច្រើន ណែវាច្រើនហ្នឹងមិនត្រូវណែប៉ុន្តែយកល្អយើងដាំឲ្យពុះណែសាច់ចំអិនណែហើយបើតាមក្បួនសុខភាពនេះការចំអិនខ្លាំងពេកវាងាប់ប្រូតេអ៊ីនណែវាអញ្ចែបាទប៉ុន្តែយើងយកអាសុវត្ថិភាពទៅណាបាទល្អជាងចំអិនទៅល្អជាងបាទឃើញទេនេះក្នុងរូបភាពគេនេះសាច់អញ្ចឹងហ៎ អ្នកអ្នកសាច់អញ្ចឹងគឺគេកពេញពងព្រូនពងទេញាដែលយើងមើលឃើញភ្នែកណាអញ្ចឹងសាច់អញ្ចឹងៗគឺថាទៅរយកប់ចោលហើយអត់មានយកទៅទទួលទានទេណាដែលវាពងសសហ្នឹងគឺថាហ្នឹងហើយពងព្រូនពងទេញាហ្នឹងអញ្ចឹងកុំទទួលទានអសោះណាយកទៅចោលណាយកទៅចោលយកទៅកប់ចោលវាល្អបាទដុតចោលក៏បានដែរបើយកល្អដុតចោលណាកប់ហ្នឹងនៅមានក្នុងដីទៀត ណែវាអាចញាស់វាអាចអីមកក្នុងដីហ្នឹងអាសัตว์គោក្បីអឺពីអណាក់ផ្សេងផ្សេងទៅស៊ីហ្នឹងកើតអាជំងឺដល់សัตว์មនុស្សយកមកស៊ីកើតតគ្នាទៀតណែអាហ្នឹងបានទេអញ្ចឹងអញ្ចឹងគួរយល់ដឹងណែបាទអញ្ចឹងជំងឺនេះវាបង្ហាញរោគសញ្ញាយ៉ាងម៉េចបើសិននៅក្នុងពលវៀនយើងវាមានណែទេនិញាហ្នឹងតើវាមានរោគសញ្ញាយ៉ាងម៉េចរោគសញ្ញាជាទូទៅដែលវាបង្ហាញបើសិនតិចទួចមិនដឹងទេ ត្បូងហើយត្បូងដែលមានតិចទួចតិចទួចហ្នឹងមិនសូវដឹងប៉ុន្មានទេបាទហ្នឹងគឺលើកលែងវាខ្លាំងវាច្រើនហ្នឹងដឹងហើយដឹងហើយណែប៉ុន្តែយើងគួរតែស្គាល់រੂកសញ្ញាខ្លះទៅណែដូចជាឈឺចាប់ក្នុងពោះបាទឈឺចាប់ក្នុងពោះអាហ្នឹងវាវាវាអាចឈឺចាប់ហ្នឹងប៉ុន្តែវាមានការរលាកផ្សេងផ្សេងទៀត ណែមិនមែនដោយសារតែរឿងសតល្អិតណែមានព្រូនមានតេញាហ្នឹងទៅណាជួនកាលវាដោយសារតែរឿងផ្សេងទៀតប៉ុន្តែយើងនិយាយពីរោគសញ្ញាដែលបង្កឡើងដោយពពួកសតល្អិតណែមានតេញានេះជាដើមហ្នឹងជីចាប់ក្នុងពោះបាទជីចាប់ក្នុងពោះណាចុះតំនុនអានេះខុសប្រកដីបាទនេះថាតំនុនមិនចេះឡើងអ្គែមិនចេះធាត់ល្អអ្គែ បាទស្ក ோம் រហូតណាទទួលទានអីក៏ចេះតែស្ក ோம் ស្ក ோம் អញ្ចឹងទៅបាទអាហ្នឹងឯឯក្ម៉ែយើងចេះនិយាយគេនិយាយមិនខុសទេអាហ្នឹងស៊ីមិនចេះធាត់សោះណាស៊ីមិនចេះធាត់ហ្នឹងមិនប្រូនពេញពោះមិនដឹងថាមើលណាក្ម៉ែឯងក៏ចាននិយាយអញ្ចឹងណាបើតែការនិយាយរបស់គេនោះអត់ខុសទេបាទអត់ខុសទេអាហ្នឹងណាអាហ្នឹងអាចចង់ឲ្យបងបងប្អូនបងបានជ្រាបអញ្ចឹងណាអាហ្នឹងស៊ីមិនធាត់នៅស្ក ோம் តែធំតពូ បាទអាធំតពុះហ្នឹងអត់ល្អទេណាមិនអាដុះពុះទេណាអាមួយដុះពុះដោយសារបញ្ញាដោយសារស្រាដោយសារទទួលទានច្រើនរឿងផ្សេងបាទអាមួយធំពុះហ្នឹងចាណអាធំពុះដោយសារណែពពោះសត្វឥត្តច្រើននៅក្នុងហ្នឹងជាពិសេសក្មេងណែជាពិសេសក្មេងណាដោយជំនាន់ដូចខ្ញុំបានលើកឡើងអញ្ចឹងកាលពី30ឆ្នាំមុនកាលពី30 40ឆ្នាំមុនក្មេងក្មេងហ្នឹងអូសើបណាស់បាទសើបណាស់ បាទសបោសបោកើតអានេះនឹងបាទហើយក្បួនមួយទៀតអឺដែលតាមដែលខ្ញុំចាំបានគេប្រាប្រាស់ថ្នាំបូរ៉ានថ្នាំធម្មជាតិណាអាអាអាក្របបាទសកែដើមសកែហ្នឹងវាមានផ្លែបាទមានផ្លែដើមសកែនៅវាមានផ្លែហើយយកអាផ្លែហ្នឹងអឺណែមកបុកលាយធ្វើជានំ បាទនំឲ្យក្មេងហ្នឹងទទួលទៀតលាយទៅទទួលទៀតធ្លាក់មកខ្ទេចទីអស់បាទអាហ្នឹងអាហ្នឹងក៏ពីដើមណាណាជាឆ្នាំអញ្ចឹងបាទជាឆ្នាំហ្នឹងក៏យើងត្រូវយល់ដែរប៉ន្តែខ្ញុំនឹងជម្រាបជូនពីរបៀបដោះស្រាយថែមទៀតបាទអញ្ចឹងស្ដាប់ឲ្យធនណាបងបងប្អូនរបស់បានជ្រាបអឺឈឺចាប់ក្នុងពោះណាចុះតំនឹងខុសប្រកក្តីណាស្ទះពូវៀនបាទស្ទះពូវៀនស្ទះពូវៀនហ្នឹងគឺ ដ ah, so find... right? so possible... so ោយសារវាវាមានអាពួកសัตว์នឹងច្រើនណាណាដោយសារមានច្រើនណាស់បាទមានជំងឺប្រព័ន្ធរំលាយអាហារណែមានជំងឺប្រព័ន្ធរំលាយអាហារដូចជាចុកឆ្អေါណារាកទល់ណាអឺជំងឺប្រព័ន្ធរំលាយអាហារតៃមានកាពះមានពហុវិញ្ញាណហ្នឹងអាហ្នឹងក៏ជាសញ្ញាបង្ហាញឲ្យឃើញថានៅក្នុងពហុវិញ្ញាណហ្នឹងអាចណាអាចមានពពោះអឺ tapeworm ringworm បាទមានស្អីស្អីហ្នឹងពពោះសัตว์ឥតផ្សេងផ្សេងណា បាទអញ្ចឹងដឹងបងៗពលៗបានជ្រៀបណាជ្រៀបឲ្យច្បាស់អញ្ចឹងមានប្រព័ន្ធរំលាយអាហារណាខ្សោយប្រព័ន្ធរំលាយអាហារមានជំងឺប៉ាន់រំលាយមានអារម្មណ៍ដូចជារមាស់វើកវើកនៅក្នុងទ្វារធំណែអានេះក៏ជាបញ្ហាដែរបើមិននៅក្នុងករណីអឺយើងដឹងខ្លួនឯងថានៅក្នុងទ្វារធំគឺដូចជាមានស្អីវើកវើកណាអឺអាហ្នឹងបានន័យថាវាអាចនឹងជាកូនញាស់ណាវាទៅលូនចេញមកក្រៅណានៅក្នុងទ្វារធំហ្នឹង អាន We have... we'll ឹងក animals... water... ៏ជាសញ្ញាបង្ហាញឲឃើញថាមានសត្វល្អិតនៅក្នុងពវៀនហើយណាបងបងប្អូនអឺគួរតែស្វែងយល់ណាហើយមួយទៀតបើសិននៅក្នុងករណីអឺពេលខ្លះយើងបាត់ជើងមកឃើញតែมองអាហ្នឹងជាក់ស្ដែងវាដាច់បាទដាច់បាត់ជើងមកគឺដាច់ព្រោះធម្មតាអាហ្នឹងវាតោងជាប់ជាចាំងពវៀននៅខាងក្នុងនោះហើយដល់ពេលវាធុំធាត់ពេញកំពេញវិញហៅថាដាល់ពេញវិញណាពេលហ្នឹងវាដាច់កតុយឹងមកហើយ ដាច់អាក្ដខ្លួនវានឹងណាអាក្បាលចេះទៅនៅជាប់ដដែលទៅអាក្ដុយយមកណាដាច់ណាដាច់ធ្លាក់មកអញ្ចឹងតាមលិមួកដែលយើងបတ်ជើងនឹងមកណានៅស្រុកខ្សែចន់បတ်ឲ្យយើងអាចមើលឃើញណាបាទហើយអាហ្នឹងណាវាបើវាមានពងវាមានកូនញាស់ចូលទៅក្នុងដីសັດណាដែលមកស៊ីណាវាវាបញ្ចូលទៅក្នុងសัตว์ហ្នឹងទៀតឃើញទេវាឆ្លងតគ្នាតាមរយៈការដែលវាញាស់ក្នុងដីហ្នឹងក្នុងទឹកក្នុងដីហ្នឹង ແລະអញ្ចឹងឲ្យបាន់ថាអឺនេះជារឿងខ្លាត់ដែលយើងគួរស្វែងយល់ណាអញ្ចឹងបងបងប្អូនរូបសញ្ញាយើងដឹងណាអឺឈឺចាប់ក្នុងពោះស្រកទំនឹងខុសប្រកក្តីទទូលទៀនមិនចេះធាត់ហ្នឹងគេណាស្ទះពូវៀនណាមានបញ្ហាអឺប្រព័ន្ធរំលាយអាហារឬគឺកាពះពូវៀនហ្នឹងឯងហើយមានអារម្មណ៍ដូចជារមាស់ណែសំខាន់ដល់ហ្នឹងហ่ะរមាស់វើកវើកមិនឲ្យរមាស់អេះនេះរមាស់បែបវើកវើកដោយមានសັດហ្នឹងណានៅក្នុងទ្វារធំហ្នឹង ណ៎ហើយនឹងបើរោគសញ្ញាជាក់ស្ដែងនោះគឺថាណែវាមានធ្លាក់មកណ៎ដោយអតេតិជនយើងកន្លងមកអញ្ចឹងខ្ញុំបានជួបអតេតិជនយើងដែលរាយការណ៍ពីរឿងហ្នឹងដែលផឹកតែសូឡូផឹក Fiber អីទៅគាត់ថាមកអ្ហ៎លោកអូយមកខ្លាចបាទជាទូទៅយើងនៅស្រុកខ្សែចន្តបတ်ឆ្ងាយឆ្ងាយ បងបងប្អូនៗមានចំណេះដឹងដែនកំណត់ណាមានមានកំណត់ចំណេះដឹងហ្នឹងវាមិនទលុំទលាយដល់អញ្ចឹងទៅការបង្ការទុកការស្វែងយល់ពីរឿងបញ្ហាសុខភាពហ្នឹងក៏មិនសូវមានដូចនេះវាច្រើនតែកើតជំងឺអញ្ចឹងហើយបាននៅក្នុងខ្សែវីដេអូនេះវាស្រួលនៅក្នុងសម័យឥឡូវនេះយើងងាយស្រួលហ่ะបាទព្រោះប្រព័ន្ធអ៊ីនធឺណិតណាដូចជាការផ្សព្វផ្សាយក្នុង YouTube អីព្រោះឥឡូវផ្ទះណាគ្រប់ផ្ទះណាដែរមាន YouTube មើល បាទទូរសាពសត្វរបស់ smartphone របស់នឹងឯងបាទអញ្ចឹងម្នាក់ម្នាក់មើលណានេះមើលនោះអីចឹងទៅ Facebook ណាឬក៏ស្អីផ្សេងផ្សេងអញ្ចឹងទៅប៉ណ្ណេះខ្ញុំផ្ដាំផ្ញើថាគួរតែមើលរបស់ណាអវ័យណាដែលវាផ្ដាល់ចំណេះដឹងផងណាបាទដូចជានៅក្នុងកម្មវិធីដែលក្រុមនេះ BC រៀបចំហ្នឹង EBC ពលិសុខភាពហ្នឹងគួរតែមើលដើម្បីទទួលយកចំណេះដឹងណាមួយថ្ងៃមួយម៉ោងមួយថ្ងៃមួយម៉ោងមួយថ្ងៃមួយម៉ោងមួយយប់ មកមកអង្គុយយ៉ាងទៅអានឹងចេះបាត់ហើយបាទអាយុចេះបាត់ហើយគេឮដឹងហ្នឹងថែទាំសុខភាពក៏ដូចជាដោះស្រាយសុខភាពល្មមល្មមយើងដោះស្រាយព្យាបាលខ្លួនឯងដោយងាយស្រួលលម្អត់ហ្នឹងណាអត់ប្រប៉ាអត់អស់លុយច្រើនណាមិនឈឺរហូតដល់រ៉ាំរ៉ៃឃើញណាអញ្ចឹងអានេះវាជាចំណេះដឹងណាបាទអញ្ចឹងហ្នឹងជារោគសញ្ញាណាបងបងប្អូនៗដឹងហើយណាជាពិសេសហ្នឹងគឺទៅរមាស់នៅក្នុងទ្វារធំមានដូចជាសัตว์តូចៗ alignat នៅនឹង បាទនេះឃើញទេនេះនេះឃើញទេបងបងប្អូនពេលក្មេងហ្នឹងក្មេងហ្នឹងឃើញទេពោះធំបាទពោះធំណាអឺហ្នឹងជាសញ្ញាមួយបង្ហាញហើយហ្នឹងក្មេងក្មេងជាពិសេសហ្នឹងក្មេងៗយូកោវាលេងដីលេងអីហើយណាមួយការទទួលទានហ្នឹងវាមិនមានអនាម័យទឹកផឹកក៏អញ្ចឹងបាទហើយពេលខ្លះពងព្រូនពងអីហ្នឹងទេសញ្ញាឲ្យវា ндай តាមទឹកមកយកទឹកហ្នឹងមកផឹកមកជួលក្នុងខ្លួនបាត់ហើយសាច់ អ <laughs> ឺផ្សេងផ្សេងដែលទទួលទានខ្លះហ្នឹងគាត់អញ្ចឹងពេលខ្លះណារឿងច្រើនណាអញ្ចឹងមិនយើងគួរតែមានការស្វែងយល់ណាបាទអញ្ចឹងដល់រោគសញ្ញាយើងដឹងណាបងបងប្អូនតើតេនិញារស់នៅក្នុងពលមានតាមរបៀបម៉េចណាឬក៏រស់នៅរបៀបម៉េចនៅក្នុងពលយើងណាអាហ្នឹងជាទូទៅវាវកហម្មក្បាលវាហ្នឹងខំជាប់បើធ្វើជាប់នឹងចិញ្ចាំងពលមាន ហើយវាមានមាត់វាស្រូបយកនៅសារជាតិចិញ្ចឹមណាមានន័យថាវារស់ដោយសារតែอาหารនៅក្នុងពហ៊ានយើងនឹងដែរគេនេះរស់ដោយសារอาหารហ្នឹងណាអញ្ចឹងដល់ពេលវារីកធំធាត់ធំធាត់ទៅណាពេលពេលណាមួយនោះគឺព្រោះហ្នឹងវាសបែកតែស្ដើងណាវាដាច់បាទដាច់ដាច់មកជាមួយនឹងអាលិមោកយើងនេះបាត់ជើងហើយដូចខ្ញុំនិយាយអញ្ចឹងដល់ដាច់ហើយវាអាចធ្លាក់ណាចូលទៅក្នុងដីទៅក្នុងទឹក ណ៎អីក៏ទៅជាពងព្រូនពងអីហ្នឹងហើយគូក ربي សัตว์ផ្សេងផ្សេងដែលមក C ហ្នឹងអាចកើតអាយ៉ាងនឹងតគ្នារហូតដល់ឆ្លងពីសัตว์ទៅមនុស្សនៅពេលដែលមនុស្ស C អាសាច់យ៉ាងទៀតនេះតតគ្នាអញ្ចឹងណាបាទអញ្ចឹងបងបងបងអូនគួរតែយល់អាហ្នឹងណាគួរតែយល់ណាអឺតេកតុងរឿងអឺពពួកសัตว์ដល់នេះហើយនៅក្នុងពវៀនធំយើងហ្នឹងគឺថាវាខំជាប់ចូលដល់ងាប់ឯអត់ងាប់ឯអាហ្នឹងដាច់ខ្លួនក៏អត់ងាប់ដែរនៅទៅហ្នឹង ហើយបន្តិចទៅវាដោះមកឡើងវិញទៀតណាអញ្ចឹងវិធីដែលធ្វើឲ្យវាងប់មានតែវិធីផ្សេងណាខ្ញុំបាទនឹងរៀបរាប់ណាពន្យល់តកតទៅនឹងរឿងរាវហ្នឹងបាទអញ្ចឹងវារបៀបវាតោងជាប់ក្នុងពលមានណាមើលរូបឃើញណាបាទតោងជាប់នៅក្នុងពលយើងមួយៗហ្នឹងអញ្ចឹងហើយបានមនុស្សម្នាក់ម្នាក់មិនអត់ទេណាគឺជាទូទៅអឺមនុស្សយើងគ្រប់គ្នាទាំងអស់ បាទយើងសិក្សាអ៊ិស៊ីជ្រម្រូវទៅលើរាងកាយនេះគឺថាជាជំរុកជាកន្លែងដែលពពួកសត្វល្អិតទូចធំរស់នៅណែអាមើលឃើញនឹងភ្នែកក៏ឃើញអាមិនមើលឃើញនឹងភ្នែកនោះក៏មានអូមិននោះជាទីប្រជុំបាទជាទីប្រជុំរបស់សត្វណែឥឡូវយើងបាច់និយាយសត្វដែលរស់នៅសពថ្ងៃសត្វកោសកាហ្នឹងឯងកោសកាមានជីវិតបាទកោសកាមានជីវិតតែតើមានជីវិតវាជាសត្វដែរណែឃើញនេះសត្វផ្សេងៗគ្នាអញ្ចឹងទៅ បាទអញ្ចឹងហើយបានដល់យើងយល់ហើយបានស៊ីជ្រៅទៅលើបញ្ហាហ្នឹងអញ្ចឹងយើងយល់នៅសពថ្ងៃគឺអឺរាងកាយរបស់មនុស្សនេះវាជាទីឋានដែលពពួកសัตว์រសនៅកាលណេះសត្វនោះវាមានល្អមានអាក្រក់ណាពពួកដូចអឺពពួកព្រូនពពួកតេញាអស់នេះអាហ្នឹងសត្វតែអាក្រក់ហើយណាចំណែកឯប៉ាតរីក៏អញ្ចឹងដែរប៉ាតរីហ្នឹងរាប់លៀនប៉ាតរីនៅក្នុងពវិនធំយើងណាអឺមានអាល្អមានអាក្រក់ណាមានអាល្អមានអាក្រក់ ກະແດະអាបាតេរីខ្លាប់បំផ្លាញយើងអាបាតេរីខ្លះជួយយើងអ្នកវិជ្ជាគេណាអញ្ចឹងបើយើងនិយាយសັດគឺថារាងកាយយើងគឺជាជំរុខរបស់សັດតែហ្នឹងជាកលែងណាអញ្ចឹងហ යි បានថាបើសិក្សាអុយស៊ីជ្រៅយើងអត់មានអីអអស់ចាទេរាងកាយយើងនេះបើតើតេនញាអាចជាដោយខ្លួនឯងទេណាយើងចង់និយាយថាចុះអាតេនញាហ្នឹងអាចបាត់ដោយខ្លួនឯងទេនៅក្នុងពវិលធំយើងហ្នឹង បាទមានប្រភេទតេនិញាខ្លះអាចជាដល់ខ្លួនឯងប៉ុន្តែលុះត្រាតែប្រព័ន្ធការពៀរនឹងខ្លាំងហើយរបបអាហារនឹងត្រឹមត្រូវឃើញទេវាមានណាវាមានមានអាចជាដល់ខ្លួនឯងវិញក៏មានប៉ុន្តែដូចលើកឡើងចឹងថាប្រព័ន្ធការពៀរនឹងខ្លាំងតើមនុស្សនឹងមានសុខភាពល្អណាមានសុខភាពល្អប្រព័ន្ធការពៀរខ្លាំងហើយរបបអាហារត្រឹមត្រូវរបបអាហារត្រឹមត្រូវរបបអាហារយ៉ាងម៉េច អឺរបបអហាដូចជាតកតងទៅនឹងបុព្វពួកទៅទួលទៀនបែបផ្លែឈើបែបប្រមុខជាតថ្នាំផ្សេងៗហ្នឹងអាបលែផ្លែឈើអស់ហ្នឹងអាចជាពិសេសផ្លែឈើជាថ្នាំហ្នឹងជាថ្នាំថ្នាំសម្រាប់អពុព្វពួកនឹងចៅក៏មានដែរយើងហូបទៅមានថ្នាំធម្មជាតិទៅអាពួកនឹងអត់នៅបានទេគេទេអត់មានចាំបាច់ប្រើថ្នាំគីមីទេណែពេលខ្លះអញ្ចឹងហ៎អញ្ចឹងយើងអាចដឹង យើងអត់ដឹងថាអាណាដែលជាឆ្នាំសម្រាប់សំឡាប់ណាពពួកសัตว์ហ្នឹងក៏យើងហូបអាប្លែប្លែឈើយើងធម្មតាហ្នឹងប៉ុន្តែអាអាប្លែប្លែឈើមួយចំនួនហ្នឹងវាជាឆ្នាំធម្មជាតិណាពេលទទួលទានទៅវាមានសារជាតិទៅសំឡាប់អាពពួកនឹងចោលក៏មានដែរឃើញទេគ្រាន់ថាប្រភេទខ្លះអាចដោះស្រាយបានប្រភេទខ្លះក៏អត់ដែរណាតើយើងរកពពួកឆ្នាំអង្គទីផារសាយហ្នឹង នៅពពួកប្រឆាំងបរិស័ទនឹងណាបាទអញ្ចឹងនឹងគ្រាន់តែជាលើកសំណួរបាទឥឡូវសួរថាជោរោគវិនិច្ឆ័យធ្វើមិនបានយើងដឹងក្រៅពីរោគសញ្ញាជាទូទៅយើងអាចដឹងបានតាមរយៈរោគសញ្ញាដែលខ្ញុំបានលើកឡើងអម្បាញ់មិញនៅក្នុងលើណាជាពិសេសនឹងគឺថាបត់ជើងមកវាមានសัตว์ហើយនឹងដោយមកជាមួយណាឬក៏វាមានសញ្ញាដូចជារមាស់វើកៗនៅក្នុងទ្វារធំនោះ ហើយនឹងមានសញ្ញាចេះតើហើមពួរចេះតើមានបញ្ហាប្រព័ន្ធរំលាយអាហារឃើញទេអឺជាដើមលាក់អីចឹងទៅណាបាទអានឹងអានឹងពេលមានរោគសញ្ញាហ្នឹងយើងអាចដឹងបានប៉ុន្តែអ្វីដែលអឺខាងវិទ្យាសាស្ត្រពេទ្យដែលគេត្រូវធ្វើនោះគឺថាគេត្រូវយកសេមផលទៅពិនិត្យមើលនៅពេលដែលយើងចង់ដឹងពិតប្រកបណាសេមផលទៅពិនិត្យមើលហ្នឹងសេមផលអីគឺយកកាកសំណល់របស់យើងហ្នឹងលាមកហ្នឹងយកទៅពិនិត្យ វិភាកទៅតាមម៉ាស៊ីនមៃក្រូស្កូបដើម្បីស្វែងរកពងឬកូនញាស់ណាអញ្ចឹងស្វែងរកពងឬកូនញាស់បាទនៅក្នុងบริเวณធំយើងហ្នឹងអាស្វែងមកបើថាយកទៅបនិតមើលទៅហើយបើថាឃើញហើយអូអាហ្នឹងໄວឆ្នាំហើយណាដាក់ឆ្នាំសំឡាប់បាទអញ្ចឹងនេះនេះអាហ្នឹងអអ្វីដែលបងបងបងអូនព្រមឹកគួរតែយល់ថាតើការវិភាករោគសញ្ញាទៅលើ អឺសัตว์អិតនៅក្នុងពូវៀនធំយើងហ្នឹងមានដូចជាទេនិញាជាដើមលាក់ហ្នឹងតើតើវិភាគរបៀបម៉េចណាក្រៅពីរុកសញ្ញាយើងយកលេមួកទៅមើលណាយកលេមួកទៅមើលដើម្បីឲ្យដឹងថាតើវាមានពងវាឬក៏មានកូនញាស់នៅក្នុងលេមួកនឹងឬអត់ណាបាទប្រើម៉ាស៊ីនមៃក្រូស្កូបដូចយ៉ាងនេះបាទសួរថាតើព្យាបាលរបៀបម៉េចការព្យាបាល ប uh, uh, ាទការព្យាបាលតកតងទៅនឹងជំងឺថេណៃយូស៊ីសដែលគ្មៃយើងបកប្រែថាជំងឺរលាកដោយពពក់សត្វល្អិតមានតេញាជាដើមហ្នឹងគឺគេវាយថ្នាំហើយបាទជំងឺហ្នឹងគឺគឺប្រើថ្នាំបាទប្រើថ្នាំມັນប្រប៉ាបព្យាបាលតែហ្នឹងបាទថ្នាំដែលត្រូវប្រើនោះគឺមានពពក់មេបងឬក៏អល់បងណាដោយថ្នាំហ្នឹងអញ្ចឹងអល់បងដាសុលឬក៏មេបងដាសុល អរណែបពពួកថ្នាំង្លេបបាទមេបងហើយអាលបងហ្នឹងគឺថាវាមានអឺទូរេទីខុសគ្នាទៅក្នុងសំឡាប់ប្រភេទព្រូនឬក៏តេញញាខុសៗគ្នាណាជាទូទៅគេប្រើពីរហ្នឹងផ្គុំគ្នាបាទពពោះអាខ្លះវាថ្នាំនេះអាចសំឡាប់បានអាខ្លះថ្នាំនោះអាចសំឡាប់បានអញ្ចឹងបើយើងប្រើទាំងពីរហ្នឹងក៏បានដែរថ្នាំខ្លះវាអាចបញ្ចូលគ្នាមេបងអាលបងហ្នឹងវានៅជាមួយគ្នាហ្នឹងក៏មានដែរ ណ language... so is like ៎អញ្ចឹងអានឹងយើងมันពិបាកទេក្នុងការព្យាបាលបាទយើងសំឡាប់ផឹកទៅផឹកឲ្យឲ្យគ្រប់ដូសវាទៅចំនួនវាទៅទៅតាមតំនឹងអ្នកខ្លះក িলো ប្រមាណត្រូវផឹកប្រមាណក িলো ប្រមាណផឹកប្រមាណអានឹងគេប្រៀបនៅក្នុងហ្នឹងហើយនៅទៅហ្វាម៉ាស៊ីក៏បានដែរมันมันពិបាកទេអាជំងឺហ្នឹងបាទអញ្ចឹងការព្យាបាលដោយប្រើថ្នាំដើម្បីសំឡាប់ណាថ្នាំហ្នឹងគេហៅថាបពੂអង់ទីប៉ារ៉ាស ைட் ណាបពੂហ្នឹងចាត់តទុកថាប៉ារ៉ាសិតអញ្ចឹងពូហ្នឹងគឺប្រឆាំងទៅនឹងប៉ារ៉ាសិតសំឡាប់ប៉ារ៉ាសិត ណ៎អញ្ចឹងព្យាបាលដោយដោយបែបវិជាសាស្រ្តទំនើបហ្នឹងយើងត្រូវប្រើពួកហ្នឹងណាស់បាទព្យាបាលមួយទៀតបែបលក្ខណៈធម្មជាតិណ៎ព្យាបាលដោយបែបលក្ខណៈធម្មជាតិណ៎ដោយលក្ខណៈធម្មជាតិអវ័យដែលជិះការសិក្សាស្រាវជ្រាវយើងមានពពុរុក្ខជាតិក៏ដូចជាណែប្លាយឈើមួយចំនួនដែលមានសារធាតុប្រឆាំងទៅនឹងពពុប៉ារាសិតអស់ហ្នឹងណែដូចជាខ្ទឹមស តំសໍក៏អាចសម្ឡាប់ពពកប៉ារសាយនឹងបានដែរឃើញទេដូចជាការ៉ុតបាទក៏អាចសម្ឡាប់បានដែរដូចជាកាតឹមបាទកាតឹមអាផ្លែកាតឹមលើយើងហ្នឹងកាន់យកទឹកវាមកផັບទៅបាទសម្ឡាប់បានដែរដូចជាប៊ីតរូតណាប៊ីតរូតហ្នឹងគឺរុក្ខជាតិនៅស្រុកគេយើងមើលអាពណ៌ជាមជ្រូកហ្នឹងបាទអានឹងខ្មែរនឹងបកថាមិនដូចទេភាសាខ្មែរណា អានឹងក៏បានដែរក្របលពើអាក្របលពើយើងហ្នឹងអាលពើយើងហ្នឹងក្របវាហ្នឹងដែលគេលិញស្ងោហើយលិញវាយើងស៊ីលេងហ្នឹងអាហ្នឹងក៏មានទូនីតិយធិឆ្នាំសម្រាប់ពពួកសัตว์ប៉ារសិទ្ធនឹងបានដែរតេញាប្រ៊ូនឹងបានដែរបាទមួយទៀតគឺអឺរបៀបមួយទៀតនៅក្នុងការព្យាបាលពពួកប្រ៊ូនពពួកតេញាហ្នឹងគឺក្របលហងលាយជាមួយនឹងទឹកខ្មុំណាក្របលហងលាយជាមួយទឹកខ្មុំ ណ៎អាហ្នឹងក៏ប្រកែនៅក្នុងការសំឡាប់ដែរឃើញទេបាទអញ្ចឹងយើងអាចជ្រើសរើសយកនៅពពក់អឺផ្លែឈើក្របណាធុញជាតិណាមួយដោយនៅក្នុងបានរៀបរាប់ហ្នឹងយកទៅប្រើប្រាស់ដើម្បីសំឡាប់ណាអាហ្នឹងបែបលក្ខណៈធម្មជាតិបើអញ្ចឹងទៅយើងប្រើថ្នាំណាយើងប្រើថ្នាំដោយបានលើកឡើងបាញ់មិញណាបាទអ្វីដែលក្រុមហ៊ុន ABC លើកយកមកបង្ហាញជូននៅក្នុងការទម្លាក់ ពពកសัตว์នោះចោលហើយដោយសុវត្ថិភាពដោយធម្មជាតិណាហើយងាយស្រួលមិនបីបាក់ណាស្វ័យរគឺថាយើងមានផលិតផលអស់ហ្នឹងជាពិសេសណាដោយ fiber ឬក៏តែ solo fiber តែ solo ហ្នឹងប្រកបនៅក្នុងការទម្លាក់ព្រោះយើងមានជាក់ស្ដែងផោះតាំងជាក់ស្ដែងច្រើនណាអតិថិជនយើងដែលគាត់មានអាចជំងឺគាត់ស្គមគាត់តែមិនចេះមិនចេះធាត់ហ្នឹងគេហើយក៏ ដោយសារវាទទូលទានត្បាល់ដែរប៉ុន្តែដូចគឺមិនមានកម្លាំងមិនចេះមានសាច់គេទេបាទហើយប្រើតែសូឡូជំនាន់ហ្នឹងដាក់ទៅជ្រុះមកអស់អ្នកខ្លះប្រើតែไฟเบอร์ជ្រុះមកអស់ពីពួកក្នុងអាไฟเบอร์ហ្នឹងវាមានសារជាតិណែពួកអស់នេះណែសារជាតិពួកអស់ហ្នឹងដែលពួកបន្លែណាពួកក្ដឹមពួកករតពួកស្អីស្អីក្នុងไฟเบอร์ហ្នឹងគឺចម្រាញ់សារជាតិហ្នឹងមកអស់ធ្វើទៅជាไฟเบอร์ហ្នឹងហើយវាប្រឆាំងទៅនឹងពួកប៉ារាសិតពួកសត្វល្អិតនៅក្នុងហ្នឹង ឥឡូវអាន <sess impaired> ឹងអានឹងបើសិនយើងខ្ជិលប្របាកច្រើនដាក់តែ fiber ហ្នឹងមកអស់ហើយបាទពពកសัตว์ហ្នឹងអាចនៅបានទេព្រោះអា fiber ហ្នឹងវាមានសារធាតុប្រឆាំងតែហ្នឹងក៏ចឹងដែរណាហើយបន្ទាប់មកយើងជួយសង្គ្រោះពលវិញ្ញាណយើងតាមរយៈការប្រើប្រាស់ spirulina ទឹក chlorophyll នៅ colasee plus អីក៏មានសារធាតុប្រឆាំងទៅនឹងពពកសัตว์ឡើងដែរណាបាទព្រោះតាមធម្មតាជាទូទៅ អ្នកវិទ្យាសាស្ត្រកានាគេផលិតមកគេផលិតដោយផ្សំជួយផលប្រយោជន៍ច្រើនយ៉ាងនៅក្នុងរាងកាយយើងបែបធម្មជាតិហ្នឹងណាអញ្ចឹងក្នុងបំងរបស់យើងប្រើដើម្បីសម្អាតពូវៀនធុំទម្លាក់ការសម្ណល់ប៉ុន្តែការទម្លាក់ការសម្ណល់ហ្នឹងក៏មានសារសារសារជាតិវាទៅសំឡាប់ពពួកមេរោគអឺបែបគេហៅពូប៉ារ៉ាសិតសត្វល្អិតអស់ហ្នឹងដែរគេនេះវាប្រយោជន៍អញ្ចឹងហ៎ ការប្រើអញ្ចឹងហើយបានថាខ្ញុំតែងតែជំរាបជូនជារឿយរឿយដល់បងបងប្អូនថាបាទគួរតែបានប្រើតែសូឡូឬក៏ Fiber ដើម្បីទម្លាក់សារធាតុរ៉ាត់ចេញម្យ៉ាងខែទំប្រព័ន្ធរំលាយហើយល្អហើយសារធាតុអស់របស់វានឹងគឺថាវាទៅប្រឆាំងជាមួយពួកប៉ារាសិតនៅក្នុងអត់បានទេបាទនៅអត់បានទេណាបាទហើយយើងប្រើទឹក Chlorophyll អីអាពួកសត្វនឹងនៅមិនបាននៅមិនបានទេព្រោះសត្វនឹងវាចូលចិត្តនៅកលែងដែលកក្រិចកលែងកក្រិចកលែងអាស៊ីត ណ៎កឡាញ់ទៅពោពេញតដល់អាស៊ីតណ៎ហើយដល់ពេលយើងសម្អាតទៅយើងទទួលទានដូចជាទឹក chlorophyll spirulina makka អីច다មអាពួកនឹងពួក alkaline ណ៎ពួក alkaline អញ្ចឹងវានៅអត់បានទេអាពួកសัตว์ហ្នឹងណ៎ដូចយើងទៅបំផ្លាញជំងឺរុកវាអញ្ចឹងណ៎ទៅបំផ្លាញជំងឺរុកវាអញ្ចឹងអញ្ចឹងហើយបានថាយើងស្វែងយល់ពីរឿងអស់ហ្នឹងយើងបាច់ចាំ អឺធ្វើអីច្រើនហើយវាជួយសុខភាពផ្សេងផ្សេងទៀតផឹកតា fiber ឬក៏តែ solo ទឹក chlorophyll spirulina maca ហ្នឹងជាការស្អាតបាត់ហេសសัตว์អីនៅកើតនៅម្បានឯងក៏ลองមកបត់ពីសੌតជាងច្រើនណាស់បាទអ្នកដែលគាត់កើតអាអាពពុអសัตว์នៅក្នុងពលាហ្នឹងដាក់មកជ្រូកអស់អាលីងអត់មាននៅសោះឯងខ្លះភ័យខ្លួនឯងខ្លាចខ្លួនឯងទៀតដល់ឃើញចាក់ស្ដែងណាបាទអញ្ចឹងនេះជា អ្វីមួយដែលខ្ញុំចង់បញ្ជាក់ជូនបងបងប្អូនប្អូនណែបើសិនមានជំងឺណែដែលកើតឡើងដោយពពោះតេញាហ្នឹងដែលយើងហៅថាថេណៃអូស៊ីសណែជំងឺរលាកណែដែលបកកើតឡើងដោយសារឥតឬតេញាហ្នឹងគឺតែអ ੰਜ ឿនមកប្រាប្រាស់ផលិតផលយកតែម្ដងណែប៉ុន្តែខ្ញុំក៏ជំរាបជូនពីរបៀបព្យាបាលតបែបលក្ខណៈគេហៅថាធម្មជាតិហ្នឹងក៏ជំរាបជូនដែរ ខាងខ្ញុំនេះបាទនេះក៏ធម្មជាតិអានោះគឺជាផលិតផលដែលយើងអាចទិញនៅកន្លែងផ្សេងផ្សេងយកទៅប្រើប្រាស់ណាប៉ុន្តែគាត់ថាប្រសិទ្ធភាពវាប៉ុណ្ណាក៏វាជួយប៉ុន្តែនេះដឹងប្រសិទ្ធភាព100%ដែរហ្មងអញ្ចឹង fiber ហ្នឹងគឺសំខាន់ណាស់បាទ fiber ហ្នឹងគឺសំខាន់យកមែនតែនណាបាទហើយសួរថាចូលបើអ្នកដែលមិនតន់ដឹងខ្លួនថាកើតឬមិនកើតប្រើបានដែរទេដើម្បីការពាចម្លើយទៅវិញមហាពិសេ បាទចម្លើយទៅវិញមហាពិសិសមហាពិសិសយ៉ាងម៉េចសម្រាប់អ្នកដែលមិនតន់ដឹងខ្លួនថាខ្លួនឯងកើតអង្កើហ្នឹងគឺយកល្អថែទាំយកដំណងទៅទិញ fiber ទិញតែ solo មួយណាក៏បានណាបាទយក fiber មិនបាច់តែបើតែមិន fiber ទេបាទហើយទឹក chlorophyll maca ទៅជាការស្រេចថែទាំមកហើយថែទាំហើយវាមានប្រយោជន៍សម្រាប់ជួយសុខភាពផ្សេងផ្សេងទៀតពួកសត្វល្អិតក៏អត់នៅบ้าน ណ៎ពួកព្រូនតេញញាអីក៏អត់នៅបានហើយមួយយ៉ាងជួយសុខភាពយើងផ្សេងផ្សេងទៀតណែវាល្អជែកឃើញណែអញ្ចឹងហើយបាននៅក្នុងគោលការណ៍ដែលយើងមានពាក្យថាការងារពាសារជាងជាបាលនឹងត្រូវតែម្ដងជាមួយនឹងផលិតផលរបស់ហ្នឹងបាទអញ្ចឹងបើសិនតែបងបងបងថាអេខ្ញុំមិនទាន់ដឹងថាខ្លួនខ្ញុំមានមានទេហើយខ្ញុំបានផលិតតែណាមួយខ្ជិលផលិតទៅទៀតហើយបើខ្ជិលប្រើការងាររួចស្អាតតែម្ងអត់ប្រាកដទេណែអញ្ចឹងនេះជាអ្វីមួយដែលខ្ញុំបាន ដែលចង់លើកឡើងឲ្យបងបងប្អូនបានបានបានយល់បានជ្រាបពីរឿងរ៉ាវនៃបញ្ហាសុខភាពប្រតិបត្តិមួយនេះឯងណាបាទអញ្ចឹងលេខទូរស័ព្ទផ្សាយឋានក្រុមហ៊ុនមាននៅក្នុងនឹងស្រាប់បាទបងបងប្អូនប្អូនអាចទំនាក់ទំនងមកបាទត្រូវការប្រើប្រាស់ត្រូវការដោះស្រាយណាបាទហើយសំណងពររបស់ខ្ញុំបាទក៏សូមជួយចែករំលែកវីដេអូនឹងផងបាទតតគ្នាអ្នកក្លាសគាត់នៅទីចិត្តទីឆ្ងាយគាត់មិនបានដឹងបានស្វែងយល់ណាថែតំការព្យាបាលយ៉ាងណាណាអត់ទេ អញ្ចឹងជួយជួយជួយแชร์តតគ្នាឲ្យព័ត៌មានចំណេះដឹងនេះជូនទៅអ្នកតន្ត្រីតន្ត្រីនឹងគាត់បានដឹងបានយល់ផងណាហើយជាពិសេសវិធានការការពារជាវិធានការចាំបាច់បំផុតបាទអញ្ចឹងសូមអគុណច្រើនសូមជំរាបលាប៉ុណ្ណេះជួបគ្នានៅប្រធានបតក្រោយក្រោយទៀតបាទសូមគោរពលាបាទ